បាទសូមជម្រាបសួរអ្នកនរគ្នាខ្ញុំបាទ Sem Sithol នេះគឺជា Demonstrative Pronouns អញ្ចឹងនេះគឺជាសព្វនាមចង្អុលអញ្ចឹងនៅក្នុងវីដេអូមុនយើងបានសិក្សារួចមកហើយតាក់ទងនឹងគុណនាមចង្អុលឥឡូវវីដេអូនេះគឺយើងសិក្សាសព្វនាមចង្អុលវិញម្ដងហើយយើងមានដូចគ្នាដែរយើងមានដូចជា this that and those អូខេឥឡូវថាតើសព្វនាមចង្អុលយើងមានលក្ខណៈបែបម៉េចអូខេឥឡូវយើងចូលទៅសិក្សាទាំងអស់គ្នាអញ្ចឹងចំណុចទី1គឺតាក់ទងយមន័យគេថា Demonstrative pronoun is a pronoun which is used to point to a noun which is already spoken អញ្ចឹងគេថាសព្វនាមចង្អុលគឺជាសព្វនាមមួយដែលគេប្រើដើម្បីចង្អុលទៅនាមមួយដែលបាននិយាយរួចហើយអូខេលើឧទាហរណ៍ Which book do you want? I want this អញ្ចឹងគេសួរថាសភៅមួយណាដែលអ្នកចង់បានអញ្ចឹងយើងដឹងថាសភៅអញ្ចឹងយើងអាចនិយាយថា I want this ខ្ញុំចង់បានមួយនេះឬក៏ I want that ខ្ញុំចង់បានមួយនោះចឹងទៅអូខេហើយយើងមាន singular plural ដែរអញ្ចឹងយើងមាន this and that គឺជា singular ហើយ this ហើយនិង those គឺជា plural អូខេប៉ុន្តែ this ហើយនិង this នេះយើងប្រើនៅចិត្តហើយ that ហើយនិង those យើងប្រើនៅឆ្ងាយអូខេឥឡូវយើងមើលអាចថារូបមន្តរបស់យើងគេថា demonstrative pronouns plus verb ឬក៏យើងប្រើ by itself ឬក៏ប្រើខ្លួនវាអូខេនឹងយើងមានពីរយើងអាច demonstrative ដូចជា this that this and those ហ្នឹងបូកជាមួយ verb ឬក៏វាប្រើតាមអ្នកវាអូខេយើងប្រើតាមវាអូខេមើលឧទាហរណ៍ This is a good bookអូខេគេថាសភៅនេះគឺជាសភៅដ៏ល្អមួយឬក៏យើងថា what is that ថានោះគឺជាអ្វីអូខេចឹងយើងប្រើតែឯងអូខេអត់មានបុកអីទេចឹងវាមានពីរហ្នឹងអូខេឥឡូវយើងចូលដល់ចំណុចមួយទៀតគឺតាក់ទងនឹងការប្រើប្រាស់វិញម្ដងចឹងវាមិនខុសទៅនឹងគុណនាមចង្អុលប្រមាណទេគឺដូចតែគ្នាទេអូខេចឹងយើងមើលរូបយើងអល់សភៅនៅក្បែរចឹងគេថា this book ចឹងយើងប្រើនៅចិត្តអូខេគេទៀតថា this is a book ចឹងនេះគឺជាសៀវភៅយើងយកអត់តែវានៅចិត្តហើយមួយទៀត these books ចឹងវាអានេះ singular នេះ plural ប៉ុន្តែយើងប្រើចិត្តដូចគ្នាចឹងវាមានចាប់ពី1ឡើងទៅចាប់ពី2ឡើងទៅ sorry ជាឧទាហរណ៍ these are books ចឹងទាំងនេះគឺជាសៀវភៅទីយើងអត់ប្រាប់គេណាចឹងនេះគឺជាសៀវភៅតែនេះគឺជាសៀវភៅគឺឥឡូវយើងមើលតាក់ទងនឹងនៅឆ្ងាយវិញម្ដងចឹងយើងមាន that យើងអល់ឃើញយើងអល់នៅឆ្ងាយដែរយើងនៅឆ្ងាយគេថា that's book ចឹងនៅឆ្ងាយចឹងឧទាហរណ៍ that is a book ចឹងនោះគឺជាសៀវភៅអូខេយើងអល់ប្រាប់គេណាហើយវានៅឆ្ងាយដែរប៉ុន្តែវា plural នេះ singular អូខេឧទាហរណ៍ those are books ចឹងទាំងនោះគឺជាសៀវភៅយើងអត់ប្រាប់គេថានៅឆ្ងាយអូខេហើយយើងមើលរូបយើងមួយទៀតដូចគ្នាដែរយើងមើលគេនិយាយគ្នាណាគេមើលរូបភាពគេអាចថា look at this ណាគេក៏លេខមើលនេះអូខេឬក៏ look at those អូខេមើលនោះអូខេវានៅឆ្ងាយទាំងអស់នៅឆ្ងាយអូខេហើយនេះមានតែមួយអញ្ចឹងណាអញ្ចឹងនៅចិត្តអូខេចឹងនេះគឺជាសព្វនាមចង្អុលគឺឥឡូវយើងចូលមើលទីការអនុវត្តរបស់យើងវិញម្ដងទី3អញ្ចឹង fill in the gaps យើងលេខមើលគេដាក់ថា bla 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 is an apple គឺយើងមើលរូបយើងដៃណាចង្អុលគឺនៅចិត្តឬក៏នៅឆ្ងាយនៅចិត្តហើយវាមានតែមួយឬក៏ច្រើនជាងមួយគឺមានតែមួយអញ្ចឹងយើងប្រើអីគេយើងប្រើ this អញ្ចឹង this is an apple an apple លេខ2គេដាក់ bla bla are apples គឺយើងមើលដៃយើងនៅចិត្តឬក៏នៅឆ្ងាយគឺនៅឆ្ងាយប៉ុន្តែវាមួយឬក៏ច្រើនជាងមួយគឺយើងប្រើអីគេយើងប្រើ those អញ្ចឹង those are apples អូខេគឺទាំងនោះគឺជាផ្លែប៉ោមនេះគឺជាផ្លែប៉ោមមួយផ្លែចឹងមកលេខ3
dương mưa dương mưa đây kia bla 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 airports chẳng dương mưa đại dương nó chết được còn ngày nào chật chừng on là chết hay vía cho anh chừng mùi chẳng gọi đi phơi ghế phở this chẳng these are airports chẳng tiền đi cái chí platform vậy hay chẳng khỏi lịch 4 bla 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 is an airport thì dương mưa đầy vì nó ngày miền tái tại mùi chẳng một con tía đà tại cái chân that is an airport chân nó cứ chữ platform ok chân là miền dưới cứ miền tái còn nắng tẹt tông nắng sắp anh em trồng all ok hay trong sự khám thà này học nhé vô tẹt tông nắng miền mùi nắng ok ở con channel này là học nhé sầm rạp cả tu sinh nào với tàu mùi ní hay person chỉ chú chết không phải chui subscribe nâng ao mấy đài nè mùi phó chúc nên nơi miền cào tiền